ញច្បាស់ណាស់ថាសៃហ្វុងហួងជាមនុស្សឆ្លាតគេដឹងសភាពខ្លួនឯងនៅពេលនេះហើយមើលដឹងថាគេជាកូនអុករវាងបងជាមួយតុងធីងហឹងថែមទាំងចិត្តហ៊ានទៀតឲ្យមនុស្សយកកូនអុកមកគប់បងដោយមិនខ្លាចថាគិតដល់ខ្លួនឯងឬក៏កាត់ន័យខុសបើបងទៅមើលគេស្មើនឹងព្រមទទួលថាគេឆ្លាតហើយគេក៏សម្រេចគោលដៅតែបើបងមិនទៅបានន័យថាបងល្ងងមិនយល់ការបង្ហាញន័យរបស់គេអូននិយាយបែបនេះសង្ស័យបងគ្មានជំរឿសទេក៏ល្អជាងអ្នកកំពុងលំបាកសឹងតែគ្មានជំរឿសឲ្យឬអូនអាណិតគេមែនទេខ្ញុំសរសើរគេទៅវិញទីសរសើរដែលគេហ៊ានលេងជាមួយបងចង់ឲ្យបងជួយគេមែនទេតាមពិតអុកមួយក្តាននេះមិនថាអ្នកណាឈ្នះត្រីតូចតាចដែលគ្មានអ្នកណាមើលយ៉ាងណាក៏ត្រូវលះបង់ស្រាប់ហើយត្រូវមើលថាត្រីមួយនេះស្លាប់ដោយសារបងឬអត់ជើញខាងនេះមេធាវីចុងមេធាវីចុងសូមជើញលោកចង់បានន័យថាម៉េចលោកក៏តែដឹងន័យច្បាស់ហើយឲ្យមនុស្សយកកូនអុកគប់ខ្ញុំសួរថាបានន័យថាម៉េចលោកក៏តែដឹងន័យរបស់ខ្ញុំហើយបើធ្វើខ្ញុំមានរបួសយើងក៏ឈឺដូចគ្នានេះជាអ្វីដែលយើងត្រូវការមែនហើយពួកយើងគ្មានជំរឿននោះទេហេតុអីទៅប្រើវិធីនេះព្រោះអ្នកខ្លះចូលចិត្តថតក្តៅជាងថតត្រជាក់ពេលនេះនាងសំបំណងហើយត្រូវកាយទៀតខ្ញុំចង់ឲ្យលោកជួយខ្ញុំហើយហេតុអីខ្ញុំត្រូវជួយតង់ថេងហឹងបំបាក់មុខលោកក្នុងពិធីខួបកំណើតអ្នកស្រីទី2ខ្ញុំជឿថាលោកចង់ច្បាស់ជាមិនងាយបាត់ខឹងទេពេលនេះតង់ថេងហឹងចង់នាំខ្ញុំទៅវិញទៀតបើឲ្យគេសំបំណងស្រួលអាចមានអ្នករិះគន់ថាលោកចង់ខ្លាចតង់ថេងហឹងដល់ថ្នាក់គេមកបំបាក់មុខនៅមិនហ៊ានជាមួយគេនេះជារឿងពីរផ្សេងគ្នាគេបំបាក់មុខខ្ញុំជារឿងផ្សេងនាងផ្ដិតមេដៃលោកខ្លួនធ្វើជាអ្នកបម្រើគេគឺជារឿងមួយទៀតរឿងមុខមាត់ខ្ញុំជាពីគេវិញតែរឿងលក់ខ្លួននាងត្រូវនិយាយជាមួយគេខ្លួនឯងចឹងលោកក៏ដឹងថាខ្ញុំនិយាយមិនបាននេះជារឿងរបស់នាងតែខ្ញុំស្អប់គេខ្លាំងណាស់នេះក៏ជារឿងរបស់នាងដែរព្រោះលោកជឿខ្ញុំមកសម្ដែងនៅហុងកុងទើបខ្ញុំត្រូវគេចាប់បានហើយពួកលោកក៏ឆ្លោះគ្នាដែលយកខ្ញុំធ្វើដាំទុនហេតុអីខ្ញុំត្រូវខ្លាចជាកូនអុកចង់ស៊ូគ្នាក៏ស៊ូទៅតែកុំរបួសជាមួយនឹងខ្ញុំតើបានទេមកពីសំណាងអាក្រក់មែនហើយខ្ញុំសំណាងអាក្រក់ពិតមែនក្មេងស្រីអាយុត្រឹម12ឆ្នាំត្រូវទៅរៀបការជាមួយនឹងតាចាស់អាយុ70មានអ្នកណាសំណាងអាក្រក់ដូចខ្ញុំទៀតតែខ្ញុំក៏មិនព្រមទទួលកម្មមិនព្រមចោះចាញ់ទើបខ្ញុំត្រូវរត់គេចខ្លួនពីគេលោកដឹងទេថាខ្ញុំលំបាកប៉ុណ្ណាហត់ប៉ុណ្ណាលំបាកយ៉ាងម៉េចខ្លះតម្រាំតែខ្ញុំបានខ្លាចជាតួឯកហេតុដែលអ្នកណាក៏ត្រូវការហើយគេចាំមកចាប់ខ្ញុំទៅទៀតពួកលោកទុកខ្ញុំជាកូនអុកមួយគ្រាប់ហើយរឿងអីខ្ញុំព្រមទទួលកម្មខ្ញុំមិនត្រឡប់ទៅវិញទេខ្ញុំសុខចិត្តស្លាប់ល្អជាងទោះជានាងគិតចង់ស្លាប់ក៏វាមិនពាក់ព័ន្ធនឹងខ្ញុំដែរគួរអាណិតដែរតាលោកហ៊ានទៅអីលោកទៅពេលណាខ្ញុំនឹងស្លាប់ឲ្យលោកមើលភ្លាមហ៊ានស្លាប់ពិតមែនខ្ញុំមិនជឿមែនខ្ញុំមិនទាន់ចង់ស្លាប់ទេតែបើខ្ញុំត្រូវស្លាប់ខ្ញុំត្រូវនាំពួកលោកទៅជាមួយដែរមិនបោះមិននិយាយស្រួលហើយនៅគម្រាមទៀត
នាងក្រត់បើមែនតែរឿងខ្លះយើងគួរតែគិតក្នុងផ្លូវល្អរៀបការជាមួយនឹងមនុស្សចាស់អាចបានសំណុកក៏ថាបាន ចង់ជួបបាន ជិនមូស៊ុយ ណែឯងឈួតទេមកដៃជើងធ្វើអី ឯងលួចឡានប៉ូលីសចង់ឲ្យយើងស្លាប់មែនទេ ឯងនិយាយអី មិនព្រមទទួលទេថ្ងៃនេះយើងនឹងបដៅឯង មើលចោះដូចស្អីគេហ៎មិនចេះខ្មាស់គេទេអីម្នាក់ខៀវភ្នែកម្នាក់បែកមាត់ ត្រូវឆ្កែខំ មែនហើយខាងក្រៅឆ្កែឈួតច្រើនដេញខំមនុស្សតែពី ខ្ញុំទៅយកថ្នាំមកលាបឲ្យល្អជាង មិនចាំបាច់ទេអង្គុយចុះទៅ មិនបាច់ទៅយកទេឲ្យចោលទៅយកក៏បាន បើគ្រាន់តែជិះម្ដងទៀតទៅ ខ្លងទៀតយើងថាឯងជាចោល បានហើយស្ងាត់ឈប់ស្ដាប់សម្ដីយាយឲ្យមែនទេមានបញ្ហាក៏និយាយគ្នាតាមសម្រួលទៅមិនមែនអ្នកដតីឯណាប្រើកម្លាំងបាយវាមិនត្រឹមត្រូវទេយាយធ្លាប់ប្រាប់ឲ្យមែនទេថាឲ្យស្រឡាញ់គ្នាដូចបងប្អូនបង្កើត បងប្អូនណាវាគិតថាខ្ញុំល្ងងលួចឡានប៉ូលីសទៅមិនដឹងថាវាយកទៅធ្វើរឿងអាក្រក់ស្អីទេខ្ញុំត្រូវគេដេញចេញមិនអីទេតែខ្ញុំខ្លាចវាត្រូវគេចាប់ដាក់គុកមនុស្សបែបនេះមិនចាំបាច់រាប់អានគ្នាទៀតទេ បងទី5បងធ្វើរឿងបែបនេះពិតមែនណា បើចោលប្រកាន់គឺត្រូវតែមានផតតាំងណា មែនហើយយើងគ្មានផោះតាំងតែឯងមានប្រវត្តិពីមុនធ្លាប់លួចឯកសន្តានយើងយកទៅបោកអ្នកផ្សេងឯងហ៊ានទៅស្បត់នៅវត្តដែរទេអាក៏មន់ស្បត់ទៅថាឯងមិនបានធ្វើ បានទៅក៏បានដែរ ជិនមូស៊ុយមនុស្សត្រូវតែចេះភ្ញាក់រលឹកកុហកនឹងត្រូវតាមផ្ដន់ទាឯងហ៊ានស្បត់នៅចំពោះសៀវយៅនៅចំពោះមុខលោកយាយដែរទេថាឯងមិនបានធ្វើខ្ញុំចោទប្រកាន់ឯងយ៉ាងម៉េចនិយាយមិនចេញមែនទេធ្វើខ្លួនកាងទាថ្លៃការពារធ្វើខ្លួនជាអ្នកលេងមិនដែលធ្វើអ្វីល្អសំបីតែបន្តិចឯងមិនចេះរអៀសចិត្តទេឬយ៉ាងម៉េច បងទី5ជាមនុស្សល្អគាត់សុខចិត្តអត់ដើម្បីឲ្យខ្ញុំបានហូបអ្នកណាធ្វើបាបខ្ញុំគាត់ចេញមុខជំនួស មែនហើយយើងចូលចិត្តធ្វើជាអ្នកលេងព្រោះមិនសំណាងដូចជាអ្នកផ្សេងដែលកើតមកមានតាំងពីកំណើតម្ដាយស្លាប់តាំងពីតូចហើយត្រូវឪពុកបោះបង់បើមិនស៊ូក៏ត្រូវគេធ្វើបាបទូនជីក៏ត្រូវស្លាប់រឿងអីដែលជើងមិនតស៊ូនោះមែនទេ បានហើយកុំឆ្លោះគ្នាអីបានហើយសិតតែគ្នាឯងតើកុំឆ្លោះគ្នាបានទេទុកថាយល់មុខយាយឈប់លោឡាទៅបានទេ ក៏បានដែរហូបបាយទៅ ស៊ីយូមិនបានជាមិនហូប បារម្ភឯងដល់លេបមិនចូលនឹងណា ឆោតមែនបារម្ភអីសម្បើម្លេះបងធ្លាប់ប្រាប់ឲ្យថាថ្ងៃណាមួយជឿនធូធាឲ្យរស់នៅបានសនុកបងធានាថាមិនឲ្យអូនលំបាកទេឆាប់ហូបទៅណាបានហើយ បងទី មានការអី 5រីត្រីសួស្ដី ចូលគេងទៅខាងក្រៅត្រជាក់ណា បងក៏ដូចគ្នាដែរឆាប់មកផ្ទះវិញណា ជិនមូស៊ុយគេមានប្អូនស្រីដូចជានាងទុកថាគេសំណាងល្អហើយ បងជឺសុំទោសផងណាខ្ញុំសុំទោសជំនួសបងទី5ផង នាងមិនបានធ្វើអីខុសផងមានអីពាក់ព័ន្ធទេកុំអារម្មណ៍អីខ្ញុំនឹងគេដាល់គ្នាតាំងពីតូចតែបន្តិចទេលែងអីហើយ ខ្ញុំដឹងថាបងមិនចង់ឲ្យគាត់បង្ករឿងព្រោះខ្លាចគាត់មានគ្រោះថ្នាក់តាមពិតព្រោះបងបារម្ភគាត់ច្រើនជាង បើសិនជាគេចេះគិតដូចនាងខ្ញុំក៏មិនចង់ឆ្លោះជាមួយគេដែរ ខ្ញុំមិនមែនកាន់ជើងបងទី5ទេតែគាត់មិនមែនជាមនុស្សអាក្រក់មកពីពួកយើងក្របើមិនខំរើបំរះគាត់ត្រូវអ្នកផ្សេងធ្វើបាបគាត់ខ្លាចជាបែបនេះដើម្បីយករួចខ្លួនច្រើនជាង នាងជឿគេនិយាយភាពក្រមិនមែនជាហេតុផលហុងកុងមានមនុស្សលំបាកច្រើនណាស់យើងត្រូវមានកិត្តិយសធ្វើការច្រើនដើម្បីឲ្យរីកចម្រើនច្រើនមកចាំខ្ញុំណែនាំឲ្យស្គាល់នេះគឺជាមេធាវីហួប៉ៃឈៀងក្រៅពីមើលខុសត្រូវរឿងជួញដូរឲ្យខ្ញុំហើយធម្មតាបើសិនជាមានបញ្ហាអ្វីខ្ញុំតែងតែពិគ្រោះជាមួយនឹងគេរហូតដូច្នេះយើងសុទ្ធតែជាគ្នាឯងមិនចាំបាច់ក្រែងចិត្តទេអរគុណមេធាវីហួច
ចុងជួវ៉ាន់គឺជាមិត្តរួមចំនួនរបស់លោកមកជួយខ្ញុំអញ្ចឹងក៏ល្អហើយឱកាសឈ្នះក៏មានកាន់តែខ្ពស់ដែរ ពួកយើងរៀនច្បាប់ជាមួយគ្នាគេជារៀនច្បងមួយចំនួន ថ្ងៃស្អែកខាងជឺជិនឡើងសាវនាកាគេអាចជាប់គុកដែរទេ ធ្វើបាបប៉ូលីសជារឿងតូចជាពិសេសការជ្រុលដៃដោយអារម្មណ៍មួយឆាវគឺគ្មានរបួសធ្ងន់ធ្ងរបើគេព្រមទទួលកំហុសនោះតុលាការគ្រាន់តែពិន័យប្រាក់រួចហើយក៏ដោះលែងគេ ល្អណាស់ស្អែកខ្ញុំនឹងទៅអូសខ្លួនគេមកឮថារដ្ឋាភិបាលចង់រំសាយលេខឲ្យមានទាសករបែបនេះអាចរៀលដាល់ឬមួយក៏អត់ ច្បាប់នេះគឺមិនទាន់ប្រកាសឲ្យប្រើទេហើយក៏មិនកំណត់ពេលដែរដូច្នេះគ្មានអីគួរឲ្យបារម្ភទេខ្ញុំធានាថាកិច្ចសន្យានៅប្រើបានផល សរុបទៅត្រូវតែឈ្នះក្តីដើម្បីឲ្យអស់ចិត្តថ្ងៃនេះអញ្ជើញមកផឹកតែស្អែកចាំរៀបចំជប់លៀងឲ្យធំល្អ My client's foolish. Spare up the Movement Act. សូមអនុញ្ញាតបកប្រែកូនក្តីខ្ញុំធ្វើទៅដោយមិនបានគិតដោយភាពច្រឡោតឆេវឆាវគ្មានចេតនាធ្វើបាបប៉ូលីសរួចហើយគេក៏សោកស្ដាយយ៉ាងខ្លាំងថែមទាំងបានសុំទោសប៉ូលីសម្នាក់នោះហើយគេគឺមិនដែលមានប្រវត្តិជាប់ក្តីពីមុនមកទេចង់សូមឲ្យតុលាការជួយអនុគ្រោះបើកឱកាសឲ្យកូនក្តីខ្ញុំបានកាយខ្លួនសារជាថ្មីសូមអរគុណតុលាការជាទីគោរពសូមមេត្តាផងខាងជជិនតុលាការយល់ថានាងគឺមិនដែលមានប្រវត្តិអាក្រក់អ្វីនោះទេហើយព្រមទទួលកំហុសដូច្នេះសម្រាប់វិន័យជាប្រាក់10ជាន់ហើយក៏ធ្វើការដោះលែងឲ្យមានសេរីភាពឡើងវិញ មេធាវីហួរអរគុណច្រើនហើយក ុំគួរសមអីអាចនាំមនុស្សទៅបានហើយ ល្អណាស់ប្រាប់ឲ្យថាស៊ូជាមួយយើងអត់បានទេនាំខ្លួនគេទៅបាទ ទេខ្ញុំមិនចង់ធ្វើសេរីបំរើទេលែងខ្ញុំមិនព្រមធ្វើសេរីបំរើទេខ្ញុំសុខចិត្តស្លាប់ភាសាជាងលែងខ្ញុំទៅខ្ញុំមិនចង់ធ្វើសេរីបំរើទេខ្ញុំមិនទៅជាមួយពួកឯង រំ ទេ បាននាងមកវិញរឿងអីយើងព្រមបដ ாய் ឲ្យនាងស្លាប់ស្រួលឃុំខ្លួននាងឲ្យបានល្អ ខ្ញុំមិនទៅទេ ជប់សិន លែងខ្ញុំ ខាងជជិនមិនមែនជាស្រីបំរើតទៅទៀតទេនាំទៅមិនបាន លោកមានសិទ្ធិស្អីទៅ លិខិតចូលស្ដីដល់នឹងកាលនោះគឺលោកឲ្យខាងជជិនរៀបការជាមួយនឹងឈិនអានហើយទទួលប្រាក់ពីគេតាំងពីពេលនោះមកគេមិនមែនជាស្រីបំរើលោកទៀតទេតែជាប្រពន្ធរបស់ឈិនអានសូមមើលបន្តិចបានទេ មានរឿងបែបនេះដែរខ្ញុំភ្លេចបាត់ទៅហើយ ភ្លេចហើយក៏មិនអីដែរតែមានអ្នកចាំបាន ខ្ញុំមកទិញស្រីបំរើលោកទៅធ្វើជាប្រពន្ធចុងតែគេបែរជារត់បាត់លោកត្រូវទៅសងខ្ញុំវិញកិច្ចសន្យានេះគឺមានស្នាមមេដៃរបស់លោកឬមួយក៏លោកចង់បដិសេធ ខ្ញុំលក់ឲ្យហើយគេជាមនុស្សរបស់លោកបើគេរត់បាត់ពាក់ព័ន្ធស្អីជាមួយខ្ញុំទៅ មិនទាន់រៀបការខ្លាចទៅជាមនុស្សរបស់ខ្ញុំបែបណា ទំនិញទិញហើយមិនអាចទទួលវិញបានទេស្រីបំរើក៏ដូចជាទំនិញអញ្ចឹងដែរពេលចេញទៅហើយមិនអាចពាក់ព័ន្ធជាមួយខ្ញុំទៀតទេ កាលនោះលោកជាអ្នកនិយាយខ្លួនឯងថាលក់ចេញទៅហើយមិនពាក់ព័ន្ធអីលោកទៀតទេខាងជជិនជាមនុស្សរបស់ឈុនអាន មេធាវីចុងលើកនេះលោកឈ្នះហើយ លោកប៉ា ខ្ញុំទិញលិខិតចូលស្ដីពីឈិនអានហើយខ្ញុំសងឲ្យនាង ស
សាច់ច្បង សាច់ច្បងទីពីរ សាច់ច្បង លោះណាស់ទីបំផុតឯងមក ពួក វិញ យើង ហើយ បារម្ភពីនាងណាស់ដឹងទេខ្ញុំជាមួយលោកគ្រូទៅសូត្រមន្តឲ្យនាងរាល់ថ្ងៃបានមកវិញល្អហើយកុំភ្លេចទៅឲ្យធូប អូ ផង ត្រូវហើយ អរគុណហើយអរគុណខ្ញុំដឹងថាគ្រប់គ្នាបារម្ភតែពេលនេះខ្ញុំហត់ណាស់សូមតែសម្រាប់សិន អើតាតា ចូលមក លោកប៉ា មិនស្មានថាប៉ាប្រើល្បិចនេះមែនទេវិធីនេះហៅថាបោកឲ្យស្លាប់ចិត្តព្រោះមុននេះគឺប៉ានៅស្ងៀមរហូតមក ខ្ញុំចិត្តក្តៅពេកហើយ ត្រូវចិត្តធ្ងន់ជាងនេះបន្តិចមនុស្សយើងមានទឹកចិត្តល្ងហើយគឺវាគឺជាកម្លាំងជំរុញក៏ប៉ុន្តែបើចិត្តទន់ពេកវាខ្វះវិចារណញ្ញាណយើងត្រូវតាំងសតិវិភាគបញ្ហាមើលឲ្យច្បាស់គ្រប់ទិសតាមពិតពេលដែលតុងធីងហឹងមកចាប់ខੰងជឿជីនប៉ាក៏ឲ្យមនុស្សទៅស៊ើបរឿងនេះហើយ ខ្ញុំក៏ឆ្ងល់ដែរហេតុអីបានជួយលោកប៉ាព្រមឲ្យចិញ្ចាស់នេះមកអុកលុកស៊ូស៊ូបែបហ្នឹង កិច្ចសន្យានៅជាមួយគេយើងប្រកែកមួយឈ្នះតែសាគិនមើលទៅស្រីបំរើរត់ចេញពីផ្ទះត្រូវមានបញ្ហាដូច្នេះបញ្ហាដែលកើតឡើងនោះគឺជាកូនសោឲ្យយើងរត់ច្រកចេញ ខាងជើជីនក៏ដឹងថាប៉ាមិនមែនធម្មតាពីអស់សង្ឃឹមបំផុតក៏គិតថាប៉ាអាចជួយគេបាន ទោះគេមិនបបប៉ាក៏ប៉ាត្រូវជួយឯងស្គាល់ចរិតប៉ាច្បាស់ណាស់ប៉ាមិនព្រមឲ្យនរណាម្នាក់មកបំបាក់មុខសូម្បីតែជាតុងធីងហឹងក៏ដោយ សូមសរសើរប៉ា យើងទុកជាគំរូឯងត្រូវរៀនបន្ថែមទៀត ខ្ញុំដឹងហើយ អរុនសួស្ដីលោកចុងទាំងពីរ សួស្ដី លោកចុងមានមនុស្សម្នាក់ឈ្មោះខាងជីជីនមកចាំជួម មានការអី គេមកនិយាយរឿងផ្ទាល់ខ្លួន អេម៉ាសុំទឹកតែឲ្យអញ្ជើញភ្ញៀវចូលមក ចាលោក អរគុណ អញ្ជើញអ្នកនាងសៃ អរគុណហើយ អញ្ជើញគួយទៅ បានលោកចង់មានការងារច្រើនចាំខ្ញុំមកថ្ងៃក្រោយក៏បានដែរ ចាំបន្តិចមិនបានទេរវល់មែនទេវាយរឹកសំជាទូឯហ៊ីមែនថែមទាំងស្រស់ស្អាតទៀត លោកចង់និយាយបែបនេះទុកជាពាក្យសរសើរឬចំអកឲ្យខ្ញុំ បើជឿជាក់ក៏ទុកថាជាការសរសើរមិនជឿជាក់ក៏ទុកថាចំអកចម្លើយបែបនេះពេញចិត្តទេ អញ្ចឹងខ្ញុំមិនបាច់អរគុណទេមែនទេ លើថានាងសាយមានតរៈជាមួយខ្ញុំប្រាណនាឲ្យយកកូនអុកមកគប់ក៏បានហើយមិនចាប់បាច់មកដល់ផ្ទាល់ទេ លោកចង់នៅប្រកាន់នឹងរឿងចាស់ចាស់ទៀតធ្វើអីទៅព្រោះលោកមេត្តាជួយដល់ខ្ញុំតែខ្ញុំត្រូវមកអរគុណដោយផ្ទាល់ មិនបានគួរសមទេខ្ញុំគ្រាន់ចង់ឈ្នះកូនអុកមួយក្តារនេះម្យ៉ាងវិញទៀតខ្ញុំមិនចូលចិត្តជួយនរណាស្រួលៗទេព្រោះថ្លៃខ្លួនខ្ញុំថ្លៃនាងគ្មានប្រាក់ឲ្យទេ ព្រោះយល់មុខលោកតែខ្ញុំប្រមកហុងកុងហើយព្រោះលោកតែធ្វើឲ្យខ្ញុំត្រូវជាប់គុក តែខ្ញុំក៏យកកិច្ចសន្យាលោកខ្លួនមកឲ្យនាងជួយឲ្យមានសេរីភាពវិញ មេធាវីគឺមេធាវីអ្នកណាក៏ប្រកែកមិនឈ្នះដែរ អញ្ចឹងកុំប្រកែកជាមួយនឹងខ្ញុំអី ព្រោះលោកមិនប្រកាន់ខ្លួនចង់មករកខ្ញុំខ្លួនឯងតែខ្ញុំហ៊ានតាមមកតកជាមួយ អូខេអញ្ចឹងខ្ញុំនឹងធ្វើខ្លួនឲ្យខ្ពស់ឲ្យតំណែងតំណងយើងផ្លាស់ប្ដូរក៏បាន ចង់បដូរតំណែងតំណងក៏មិនពិបាកដែរ
ហើយខ្ញុំថាជឿចិនទេឈ្មោះប៉ាត់ខាងជឿចិន គឺជីនហើយឈ្មោះពិតទើបមានអារម្មណ៍ស្និទ្ធស្នាលជីន ចង់ឲ្យខ្ញុំហៅលោកថាជួវ៉ាន់ដែរទេ ចេញគួយទៅនាងមានតរៈជាមួយខ្ញុំសង្ឃឹមថាមិនចង់សងសឹកឲ្យខ្ញុំស្លាប់ជាមួយចុះ ថ្ងៃនេះខ្ញុំតែងខ្លួនបែបនេះដូចមកសងសឹកមែនទេ ដូចចង់យកជីវិតខ្ញុំព្រោះសម្រស់អង្រុនបេះដូងធ្វើឲ្យសតិវង្វេងអាចសម្លាប់ប្រុសបាន តែថ្ងៃនេះអាចប្រាប់បានតោះតែភេកីមកខាងទៀតព្រមបាក់ចិត្តឲ្យយើងជាមុនសិន នៅមុខសេរីស្អាតមិនណាហ៊ានបដិសេធទៅសំណាងដឹកខ្ញុំភ្នែកមុនកុំអីបើតោងធីងហឹងនាំខ្លួនទៅច្បាស់ជាធ្វើឲ្យស្ដាយរបស់បែបនេះនាងប្រាប់ថា ខ្ញុំដឹងថាគ្មានលទ្ធភាពសងគុណតែខ្ញុំខាងជឿចិនមិនចូលចិត្តជំពាក់គុណអ្នកណាគុណស្រ័យដែលជួយខ្ញុំច្បាស់ជាសងគុណ សងលុយវាងាយស្រួលទេតែកូនស្រីពិបាកសងហើយមុនដែលលេងហ៊ីនៅសម្ដែងមិនទាន់ចប់លើកនេះនាងត្រូវតែលេងឲ្យខ្ញុំមើលទៅតែងមកទៅហើយឡើងឆាកសម្ដែងម្ដងទៀត បានសម្រាប់ថាអញ្ចឹង ទំនាក់ទំនងយើងផ្លាស់ប្ដូរក៏ពិតមែនខ្ញុំហៅនាងថាជឺជីតែនាងត្រូវហៅខ្ញុំថាលោកចុងព្រោះឈ្មោះខ្ញុំនេះមិនមែននរណាក៏ហៅបានទេ ក្រោយពីសម្ដែងហេចប់ហើយយើងនឹងមិនជាប់ជំពាក់គ្នាទៀតតែត្រូវទេលោកចឹង It's a deal. និយាយអីស្ដាប់មិនបាន នេះជឿចប់ហើយរឿងក្តីនៅមានបញ្ហាមែនទេថងធីងហឹងមករំខាននាងបើមានបញ្ហាអ្វីឲ្យជួយនោះអាចប្រាប់ខ្ញុំបាន លោកជឿខ្ញុំមកច្រើនហើយខ្ញុំមិនហ៊ានរំខានទៀតទេ នាងទៀតតែជួយខ្ញុំឃើញតងធីងហឹងត្រូវអ្នកផ្សេងបំបាក់មុខវិញទីបំផុតមិនសមអញក៏បានឃើញ ដែលខ្ញុំជឿលោកវាមិនស្មើនឹងលោកជួយខ្ញុំបើមិនយកតោះទេបើបាយមកពេលខ្ញុំនឹងកាន់តែអរគុណ បើអញ្ចឹងនោះមិនគួរសមទេកើតរឿងជាច្រើនទីបំផុតបានជួបនាងវិញហើយមែនហើយសម្ដែងរួចនឹងទៅវិញពិតមែនទេ តាមពិតខ្ញុំមិនចង់ឆាប់ត្រឡប់ទេពេលយកប្រមមកសម្ដែងនៅហុងកុងព្រោះមានរឿងមួយដែលចង់ធ្វើ នាងប្រថុយនឹងតងធីងហឹងចាប់បានប្រហែលជារឿងសំខាន់ណាស់ តាំងពីលោកខ្លួនជាស្រីបំរើគេខ្ញុំក៏មិនបានជួបឪពុកម្ដាយទៀតពេលពួកគាត់ខូចក៏បានសាច់ញាតិឆ្ងាយបញ្ចុះសពឲ្យខ្ញុំមិនហ៊ានសំបីតែមកសំពះភ្នោតែថ្ងៃនេះបើកចំហមុខមាត់បានបែរជាមិនដឹងថាពួកគាត់ត្រូវបញ្ចុះនៅកន្លែងណាថែមទាំងដាក់ការតាក់ទងជាមួយសាច់ញាតិម្នាក់នោះទៀតតែមិនដឹងថាត្រូវទៅរកនៅទីណា ជួយសរសេរឲ្យខ្ញុំផងក្រែងលោកខ្ញុំអាចរកឃើញ លោកជួយរកខ្ញុំពិតមែននេះ យើងជាមិត្តភក្តិគ្នាត្រូវតែជួយគ្នា អរគុណលោកហើយ រួចហើយមើលស្អាតទេ ស្អាតណាស់លោកជ័យអរគុណហើយលោកជ័យ មិនអីទេ កុំអាលប្រាប់ស៊ីវជោអីណាខ្ញុំចង់បញ្ញាក់គេ និយាយដឹងហើយ លោកយាយអំបោះនេះមិនសមនឹងក៏អានអ្នកនាងសាយទេមានពណ៌ផ្សេងទេ មានតើចាំនិយាយទៅយកឲ្យ ស៊ីយោណែ ពុកខ្ញុំមែនទេស្អាតដល់ហើយ បើស្រឡាញ់ជុកទៅ ឲ្យខ្ញុំម៉េះ ការពិតបងក្រងខ្លួនឯងតែអូនក៏ដឹងដែរថាបងមិនប្រសពទើបបានជិះលោកជ័យជួយបន្ថែមគឺបែបហ្នឹងណាគឺបងមិនសូវប្រសពទេ អ្នកណាក្រងក៏ដោយតែជាទឹកចិត្តបងអរគុណបងហើយ មិនអីទេ អរគុណលោកយាយដែរ មូស៊ុយជាមនុស្សចិត្តក្តៅក៏ពិតមែនតែគេល្អជាមួយនាងណាសូម្បីតែបងប្អូនបង្កើតនឹងក៏មិនស្រឡាញ់គ្នាស្មើពួកឯងដែរ មកបងពេលឲ្យ អើ ឲ្យ
បងមើលមនុស្សស្អាតពេលអីក៏ស្អាតដែរមែនទេ ហើយកុំចំអន់ខ្ញុំអី គិតខ្ចង់ពីក្របនេះដូចជារបស់ពិត របស់ពិតនឹងហើយលោកយាយ ឲ្យតបងឲ្យមកតួខ្លាំងខ្លាយក៏ខ្ញុំស្រឡាញ់ដែរ លបងស៊ុយ មកហើយ លបងស៊ុយ ហ៎ លបងស៊ុយកើតរឿងហើយអាខុនមកដល់ផ្ទះលបងសៀប្រាប់ឲ្យបងថ្លៃជំងឺចិត្តពេលនេះចាំនៅឃ្លាំងហើយ ទៅនៅជើងនៅខាងក្រៅទៅ បងទី បងមិនបានទៅច្បាំងទីកំរំអីត្រៀមធ្វើអាហារទុកទៅយើង ប្រាប់ថាកុំរវល់ជាមួយមនុស្សពួកនេះក៏មិនព្រមស្ដាប់ប្រាប់មិនឲ្យបារម្ភរឹតតែធ្វើឲ្យបារម្ភ លបងសៀ លបងសៀកូនចៅយើងមកគ្រប់គ្នាហើយមិនចាំបាច់ខាតពេលទៀតទេមានអីក៏និយាយទល់មុខគ្នាទៅ វានេះហើយដែលធ្វើបាបខ្ញុំដល់ថ្នាក់នេះនោះហើយគឺជិនមួយស៊ុយប្រាប់ឲ្យនៅរៀងខ្លួនឯងមកធ្វើបាបកូនចៅយើងបែបនេះអញ្ចឹងឯងចង់យ៉ាងម៉េច លបងខុនណាលបងស៊ុយខ្ញុំគ្មានចេតនាធ្វើបាបទេតែព្រោះតែលបងសៀបញ្ជាខុសទើបពួកយើងធ្វើបាបមនុស្សខុសអាពៀនយើងបញ្ជាឯងខុសត្រង់ណា មែនខ្ញុំព្រមទទួលថាខ្ញុំធ្វើបាបមនុស្សខុសតែជួលជាធ្វើបាបហើយនោះខ្ញុំក៏បានត្រៀមថ្លៃព្យាបាលឲ្យដែរ បើនៅមកគ្រប់ទេ មិនក៏ថាមិនគ្រប់ថ្ងៃមុនវាប្រាប់ឲ្យបងប៉ុណ្ណឹង ហើយមុនជារឿងថ្ងៃមុនថ្ងៃនេះជារឿងថ្ងៃនេះត្រូវថែម100យន់ មែនទេឲ្យទៅរកមកពីណាទៅមានតែជីវិតត្រូវការទេ ហើយនិយាយពិតចាត់ការទៅ ជប់សិនកុំមកលបងស៊ុយនៅមានគុជខ្យង2គ្រាប់ទៀតយកចេញសិនមក គឺខ្យងស្អីយើងគ្មានទេ ជីវិតលបងសំខាន់ជាងនៅជាមួយសៀវយើ បើហ៊ានរវល់ជាមួយគេយើងនឹងមកបាក់ជើងឯង អាស៊ុយយករួចខ្លួនឲ្យបានសិនទៅឆាប់មកសុំទូលលបងខុនទៅឲ្យឆាប់ឡើងទៅ ថ្លៃព្យាបាលខ្ញុំឲ្យហើយយើងមិនជំពាក់គ្នាទេ ទៅសំដីលុយទៀត មែនហើយខ្ញុំគឺជាមនុស្សចរិតបែបហ្នឹងទោះបីជាគម្រាមខ្ញុំក៏ខ្ញុំមិនឲ្យដែរ ល្អយើងចង់ដឹងណាស់ថាឯងគ្រាន់បើ ដែរកុំធ្វើអាក់ឡងស៊ុយអី ដាក់លេខខ្ញុំជប់លេខ មក ខ្ញុំ ទៅ ទៅ មកចង់ជួយខ្លួនស្ដាប់ណាល្អិតកុំថាយើងធ្វើបាបកូនក្មេងខោក្បាលម្ដងស្មើនឹង10យន់បើព្រមខោក្បាល10ដងរឿងនេះយើងទុកថារួចគ្នាទៅចុះ គោរពគាត់ទៅឲ្យឆាប់ចប់ ខ្ញុំខើក្បាលឲ្យអ្នកស្លាប់តែប៉ុណ្ណោះទេ បានចាំមើលនរណាស្លាប់មុនអើល្អិតទុកថាឲ្យក្រាន់បើហើយរឿងនេះទុកថាចប់ត្រឹមនេះទៅចុះ បងទី 5 បងយ៉ាងមិនហើយជាងឈាមច្រើនណាស់ ប្រាប់ឲ្យទៅវិញទៅ អាពៀនឆាប់នាំគេទៅពេទ្យទៅ ខ្ញុំទៅដែរ ប៉ុណ្ណឹងគឺមិនស្លាប់ទេ លបងស៊ុយប្រយ័ត្នផងនាងទៅវិញទៅខ្ញុំជួយមើលគាត់ឲ្យ បងទី 5 លោកយាយថ្នាំបានផលពិតឬអត់នឹង អ្នកលក់ថ្នាំចិនសែគេណែនាំប្រាប់យាយរាល់លើកដែលអាស៊ុយមានរបួសមកវិញយាយតែងតែស្ងោរថ្នាំនេះឲ្យគេផឹក គាត់យ៉ាងមិនហើយក៏មិនដឹងខ្ញុំឃើញគាត់ចេញឈាមពេញមុខគួរឲ្យខ្លាចណាស់មិនដឹងថាកើតអីឬអត់ទេ ហើយកុំបារម្ភអីអាពៀននាំទៅរកពេទ្យហើយអាស៊ុយរឹងមាំណាស់មិនស្លាប់ស្រួលទេកុំបារម្ភអីណាស្ងប់អារម្មណ៍ លោកយាយសៀវយើ មកវិញហើយអី ស្ងល់ថ្នាំទៀតហើយមែនទេមិនប្រាប់ក៏ដឹងដែរអាស៊ុយមានរបួសទៀតហើយ វាមិនធ្ងន់ធ្ងរប៉ុណ្ណាទេ ការងារមានច្រើនណាស់ហេតុអីត្រូវធ្វើជាអ្នកលេងនៅជាមួយអត្តកោលើយពូកែយកទៅរួចខ្លួនមានបញ្ហាក៏ឲ្យអាស៊ុយទទួលរងទុកជំនួសគេច្រើនដងហើយពេលខ្លះសឹងតែកិច្ចមិនផុតមានតែមនុស្សល្ងងដូចគេទើបទ្រាំបានដល់ថ្នាក់នេះ គាត់ដូចជាមិនដែលនិយាយរឿងនេះប្រាប់ខ្ញុំទេ បានហើយឯងកុំនិយាយច្រើនពេកនាំតែធ្វើឲ្យគេភ័យ លោកយាយខ្ញុំគ្រាន់តែនិយាយការពិតធ្វើជាអ្នកលេងគ្មានអ្វីប្រសើរនោះទេសៀវយោនាងត្រូវត្រៀមចិត្តទុកខ្លះផង អ្នកប្រុសទី2លោកម្ចាស់មិនតាន់មកដល់ទេតែកំពុងមក សំណាងហើយដែលមកតាន់ពេល អ្នកប្រុសទី2ឈីយី បងទី ម៉ាក់ទី អ្នកប្រុសទី2
ចុងក្រោយក៏តាន់ពេល ប្រញាប់ចង់ហោះហើ លើកក្រោយស្រោតបន្តិចមក ខ្ញុំដឹងហើយ លោកម្ចាស់លោកម្ចាស់ លោកម្ចាស់ លោកប៉ា បង មានមនុស្សមកយឺតជាងយើងទៀតណា ឈីសឿនមិនបាននៅជាមួយបងទេអី ពេលរសៀលគេចេញទៅក្រៅ គេទៅត្រៀមឲ្យអ្នកនាងសៃសម្ដែងម្ដងទៀតដើម្បីប៉ះបើខួបកំណត់ឲ្យអ្នកបងទី2យ៉ាងណាត្រូវរៀបចំឲ្យបានល្អដែរ គ្រាន់តែខូបកំណត់សោះហេតុអីចាំបាច់ធ្វើឲ្យពិបាក អ្នកបងកុំបន្ទោសខ្ញុំអីខួបកំណើតរំលងផុតហើយគ្មានអ្នកណាអបអរឲ្យតាមក្រោយទៀតតែយ៉ាងណាក៏ដោយហ៊ីគួរតែសម្ដែងឲ្យចំព្រោះគីមិនបានមកសម្ដែងឲ្យខ្ញុំមើល និយាយទៅអ្នកនាងសៃពាក់ឈុតហ៊ីទៅស្អាតខ្លាំងណាស់ពូកែសម្ដែងហើយក៏ច្រៀងព្រោះទៀត ឥឡូវនេះចេះបញ្ចេញជាបោះច្រើនមែន ហើយយីប៉ាយល់ស្របដែលនាងសាយសម្ដែងបានល្អពាក់ឈុតក៏ស្អាតម៉ាក់ទី2ប្រាប់ថាប៉ាគឺមិនបានត្រៀមដើម្បីគាត់ហើយកូនចង់មើលរឿងអីចាំប៉ាប្រាប់ឲ្យគេសម្ដែង ពេញចិត្តហើយនៅ អ្នកប្រុសធំអ្នកប្រុសធំ លោកប៉ាអ្នកម៉ាក់សូមទូលឲ្យមកជឿរវល់ទៅត្រៀមការអ្នកនាងសៃ សំណាងឲ្យដែលខ្ញុំមកទាន់ទើបអាចបញ្ចប់ទំនាស់លើតុអាហារដឹងដែរទេក៏មើលមកខ្ញុំអីខ្ញុំនិយាយលេងទេ មួយប្រយោគនេះធ្វើឲ្យគ្រប់គ្នាស្ងាត់មាត់អាចញ៉ាំបាយបានហើយនៅតែមុននឹងញ៉ាំបាយសូមបញ្ជាក់ម្ដងទៀតទោះរវល់ប៉ុណ្ណាពេលញ៉ាំបាយត្រូវតែមកជួបជុំ ខ្ញុំដឹងហើយ លោកបង នៅមិនទាន់គេទេ ខ្ញុំនៅចាំបង ចាំធ្វើអីសុខភាពអូនវាមិនសូវល្អផង ខ្ញុំជាសះស្បើយហើយផឹកថ្នាំពៅច្រើនមក យ៉ាងណាកុំប្រហែលឲ្យសោះ តាំងពីខ្ញុំកាត់ជំងឺបេះដូងបងមិនដែល សុខភាពសំខាន់ណាស់ បងកុំខំខ្លាំងពេកពីរអ្នកនោះនៅក្មេងណាបងក៏អាយុមិនតិចដែរ បងដឹងហើយចុះគេងមុនទៅបងទៅងូតទឹកសិនហើយបងជជែកជាមួយអ៊ីវ៉ាន់ប្រាប់ថាចង់ណែនាំមនុស្សស្រីឲ្យឆាតយ៉ាងម៉េចហើយ ខ្ញុំក៏ចង់ឲ្យកូនរៀបការឆាប់មានចៅឲ្យបីឆាប់ឆាប់តែគេនៅតែធ្វើបង្ើយ
ទី5មានរបួសតែខ្ញុំមិនអាចជួយអ្វីបាន គាត់មិនចង់ឲ្យនាងលំបាកគ្រាន់តែប្រាប់គាត់ថាយកគុជខ្យងនោះដកបំណុលគាត់ក៏ចង់សម្លាប់ខ្ញុំហើយ គុជខ្យង2គ្រាប់នេះមានតម្លៃណាស់ ប្រកាសណាស់ព្រោះវាជារបស់ពិតមិនមែនคล้ายៗនោះទេ ជារបស់ពិតដែរ ប្រកាសណាស់បើគាត់ព្រមឲ្យក៏មិនចាំបាច់ឈឺខ្លួនបែបនេះដែរសៀយោមិនក៏មិនឆាប់មក អូ ចូលមកអាពី អូយស្លាប់ហើយធ្វើមិនទៅថ្នាំកំពប់អស់ហើយ មិនទេយើងស្អប់ក្លិនថ្នាំបំផុតសុំទោស សុំទោសខ្ញុំយកមកឲ្យបងទី អ្នកណាគេបងអូនស្រីបងស៊ុយថ្នាំមកគ្រាប់នេះអ្នកស្លាប់លេបហើយក៏រស់ឡើងវិញដែរយកទៅឲ្យវាលេបទៅ 5អរគុណ ឲ្យលោកបងសៀអរគុណ ហើយសម្អាតឲ្យស្អាតផង ចា ទៅ ខ្ញុំនឹងសម្អាតឥឡូវភ្លាម សៀយោមិនចាំបាច់ធ្វើទេទុកឲ្យបងធ្វើបានហើយប្រញាប់យកថ្នាំនេះទៅឲ្យបងស៊ុយលេបសិនទៅ ចា ឲ្យឆាប់ឡើងទៅ អាពីណៃបាត់ស្មោទៅណាយកទឹកជុំឲ្យយើង បងទី ស៊ីយ៉ូ 5ហើយយ៉ាងម៉េចហើយនៅឈឺរបួសទេ រឿងទួយតាចទេទុកខាងមុខខាងចុះ បងឆាប់លេបថ្នាំនេះទៅបងសៀឲ្យខ្ញុំយកមកឲ្យបងតាមពិតលោកយាយស្ងោរថ្នាំមកឲ្យដែរតែខ្ញុំធ្វើកពុបអស់ខ្ញុំនេះអត់បានការមែនធ្វើអីក៏មិនកើតដែរបងខំគិតដល់ខ្ញុំទៅត្រូវគេវាយបែកក្បាល បងបាយក្បាលមាននៅពាក់ព័ន្ធជាមួយអូន បងពៀននិយាយប្រាប់ខ្ញុំអស់ហើយតាមពិតយកគុជខ្យងទៅដោះបំណុលក៏បានមិនបានជាយកមកឲ្យខ្ញុំ អាពីនេះមាត់ច្រើនពិតមែន បងគិតដល់ខ្ញុំរហូតមិនឲ្យខ្ញុំសងបងវិញខ្លះ ព្រោះបងគឺជាបងហើយអូនគឺជាប្អូនបងត្រូវតែបរំពីប្អូនមិនមែនឲ្យប្អូនមកបរំពីបងវិញទេ យ៉ាមើលចុះបងនៅឈឺឬអត់អាក៏ប្រឡាក់ឈាមដល់អាថ្មី ហើ ទៅ យមិនចាប់បាច់ទេបងមើលថៃខ្លួនឯងបានកុំបារម្ភអី អូផ្ដាស់មែនមកចាប់ដៃជើងគ្នាមិនចេះខ្មាស់គេទេឬយ៉ាងម៉េច អត់ទេកុំយល់ច្រឡំអី ណែបងគេជាប្អូនខ្ញុំមកមើលថៃបងប្រុសតើខុសកន្លែងណាទៅ ឈឹអ្នកណាទៅដឹងថាឯងមានប្អូនជីនមួយស៊ុយឯណាថ្លៃជួលខែនេះ ពី3ខែទៀតខ្ញុំឲ្យ បានយល់មុខឯងទទួលចំនួនលបងសៀខ្ញុំពន្យាឲ្យ2ថ្ងៃហាមយូរជាងនេះកុំគិតថាបងសៀនាំមកហើយអាចបោកបានណាយើង2នាក់ទុកលុយផ្សេងគ្នាប្រាប់ឲ្យដឹងបើឯងមិនឲ្យទេខ្ញុំនឹងដេញឯងចេញហើយ ខ្ញុំដឹងហើយ បងទី 5យកគុជខ្យងវិញទៅល្អទេ ឲ្យហើយមិនជោគវិញទេកុំនិយាយច្រើនបានទេចង់សងគុណបងមែនទេបើអញ្ចឹងទៅទិញនំអាកាឲ្យបងញ៉ាំបន្តិចទៅ បាន អ្នកនាងសៃខោអាវប៉ះរួចហើយ អរគុណហើយ មិនពិនិត្យមើលសិនទេហ៎ ធ្វើដែរនាងល្អមិនបាច់ទេខ្ញុំទុកចិត្ត អ្នកនាងសៃនៅមានខោអាវផ្សេងត្រូវប៉ះទៀតទេខោអាវធម្មតាក៏បានខ្ញុំចង់រលុយទៅជួយបងទី 5គាត់ជាអ្នកធ្វើការក្នុងបនលបែងពេលខ្លាំងគាត់ទៅប្រមូលលុយថ្ងៃមុនត្រូវគេវាយឡើងបែកក្បាល យកលុយនេះទៅ ប៉ះទៅពីកាផ្លេមិនឲ្យច្រើនម្លេះ នៅសល់ក៏យកទៅទិញថ្នាំឲ្យបងទី5ខ្ញុំមិនចូលចិត្តឲ្យគេបដិសេធទទួលទៅ អរគុណណាស់គុណស្រីអ្នកនាងខ្ញុំមិនភ្លេចទេអូលើបងលីងអឺប្រាប់ថាសម្ដែងចប់ឲ្យអ្នកនាងត្រឡប់ទៅសៀងហើយវិញមែនទេអញ្ចឹងខ្ញុំសូមជូនពរឲ្យអ្នកនាងសំណាងល្អចុះ អរគុណហើយចាប់ការសម្ដែងយប់នេះហើយស្មើនឹងបានសងគុណលោកចុងយើងមិនជាពាក់គ្នាទៀតទេហើយខ្ញុំនឹងបានចាប់ផ្ដើមជីវិតថ្មី អ
中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要